នៅពេលដែលបងប្អូនមកលេងខេត្តសៀមរាបហើយចង់រកកន្លែងហូមហូបខ្មែរនៅក្នុងក្រុងជាពិសេសគឺម្ហូបអ្នកសៀមរាបឥឡូវនេះគឺលេងពិបាកទៀតហើយដែលថ្ងៃនេះខ្ញុំនឹងមកណែនាំបងប្អូនឲ្យស្គាល់ពីភោជនីយដ្ឋានបាក់ថ្មីមួយកន្លែងដែលមានទីតាំងនៅចំកណ្ដាលក្រុងជិតវិទ្យាល័យអង្គរនេះតែម្ដងមីលីវត្តបូគឺជាភោជនីយដ្ឋានហូបខ្មែរដែលមានការយកចិត្តទុកដាក់ខ្ពស់ទៅលើគុណភាពនិងរសជាតិរបស់អាហារជាពិសេសទៅលើភាពច្នៃប្រឌិតនិងប្រណីតភាពដែលដោយបងប្អូនបានឃើញចឹងពីការតុបតែងរបស់ភោជនីយដ្ឋានគឺថាបែបធម្មជាតិហើយបែបខ្មែរសុទ្ធសាធតែម្ដងមិនថានៅទីណាគឺយើងឃើញមានការដាក់តាំងជារូបចម្លាក់រូបគំនូរនិងឧបករណ៍ប្រើប្រាស់ក៏ដូចជាស្នាដៃសិល្បៈរបស់ខ្មែរផ្សេងៗផងដែរនិយាយទៅថ្ងៃដែលខ្ញុំទៅនឹងគឺថាមេឃក្តៅខ្លាំងមែនទែនតែម្ដងតែនៅពេលដែលខ្ញុំបានចូលទៅដល់ខាងក្នុងគឺខ្ញុំមានអារម្មណ៍ថារឿងត្រជាក់ស្រួលបន្តិចដោយសារតែនៅទីនោះគឺត្រូវបានហុំព័ទ្ធដោយដើមឈើតូចធំដែលយើងអាចជ្រើសរើសកន្លែងអង្គុយបែប outdoor នៅខាងក្រោមក៏បានឬក៏ជ្រើសរើសកន្លែងដែលមានម៉ាស៊ីនត្រជាក់ក៏បានដែលនៅផ្នែកខាងលើហើយមួយវិញទៀតគេក៏មានផ្ដល់ជូនជាវិឡាឯកជនដើម្បីឲ្យបងប្អូនជ្រើសរើសបាននៅពេលដែលបងប្អូនមកលេងជាលក្ខណៈក្រុមគ្រួសារធំដែលមានមនុស្សច្រើននាក់ហើយចង់បានទីតាំងឯកជនដើម្បីធ្វើការជប់លៀងឬសស្រូបអាហារជុំគ្នាគឺថាវិឡាមួយនេះគឺស័ក្តិសមតែម្ដងដែលដោយអ្វីដែលបងប្អូនកំពុងតែឃើញក្នុងវីដេអូនេះអញ្ចឹងគឺថាការរៀបចំរបស់វិឡាឯកជនមួយនេះគឺស្អាតហើយប្រណិតដោយសន្តិគមន៍ផ្កាយ5អញ្ចឹងទាំងការតុបតែងផ្នែកខាងក្នុងនិងទំហំរបស់វិឡាគឺបងប្អូនអាចទទួលបាននូវប្រសិទ្ធភាពនិងឯកជនភាពសម្រាប់ការជប់ជុំរបស់បងប្អូនតែម្ដងអ្វីដែលកាន់តែពិសេសគេក៏មានផ្ដល់ជូនជាប្រភេទបន្ទប់ karaoke ដែលនៅក្នុងនោះគឺមានតុបាយធំមួយជាមួយនឹងសាឡុងនៅផ្នែកខាងមុខជុំវិញទីតាំងច្រៀង karaoke ដែលវាពិតជាស័ក្តិសមបំផុតសម្រាប់បងប្អូនដែលមានគម្រោងចង់ធ្វើកម្មវិធីផ្សេងៗដូចជាកម្មវិធីជប់លៀងឬកម្មវិធីខូកណាត់ឡាក់ដឹងឡាក់អូខេអញ្ចឹងយើងមកនិយាយអំពីម្ហូបនៅទីនេះវិញម្ដងដែលគេមានផ្ដល់ជូននៅម្ហូបខ្មែរជាច្រើនមុខដែលធានាជូននៅរសជាតិដើមជាមួយនឹងគ្រឿងផ្សំបែបធម្មជាតិតែម្ដងដែលមន់ស្រែគឺចំជាមន់ស្រែរីឯពពួកសត្វក្នុងទឹកវិញគឺគេបានធ្វើអាងដើម្បីចិញ្ចឹមវាហើយចាប់យកមកធ្វើម្ហូបជូនបងប្អូនភ្លាមៗផងដែរហើយពេលហ្នឹងខ្ញុំបានកំងមន់ដុតទឹកខ្នោតនិងម្ហូបពីរមុខផ្សេងទៀតដែលមានដូចជាសម្លម្ជូរក្តាតខ្ចងនិងក្តាមស្រែត្រីអណ្ដែងអាំងជាពិសេសគឺបុកមន់អង្ក្រងដែលសុទ្ធសឹងតែជាម្ហូបប្រចាំខេត្តសៀមរាបនេះតែម្ដងហើយបើនិយាយពីរសជាតិវិញស្រាប់ខ្ញុំគឺឆ្ងាញ់គ្រប់មុខតែម្ហូបដែលខ្ញុំពេញចិត្តជាងគេនឹងគឺមន់ដុតទឹកខ្នោតដោយសារតែសាច់មន់គឺផ្អែមឆ្ងាញ់បូកជាមួយនឹងប្រហុកចិញ្ច្រាំនិងទឹកត្រីបុកទាំងពីរមុខនេះគឺថាត្រូវមាត់តែម្ដងមួយវិញទៀតបើយើងនិយាយតាក់ទងទៅនឹងភេសជ្ជៈវិញគឺខ្ញុំសូមណែនាំឲ្យបងប្អូនមកសាកភ្លក់ទឹកខ្នោតផ្អែមនៅទីនេះដោយសារតែគេបានទិញដោយផ្ទាល់ពីបងប្អូនកសិករដែលអាចធានាថាជាទឹកខ្នោតធម្មជាតិសុទ្ធគ្មានជាតិគីមីរីឯតម្លៃម្ហូបនៅទីនេះវិញគឺពិតជាសមរម្យបើយើងធៀបជាមួយនឹងអ្វីដែលខាងភោជនីយដ្ឋានគេបានផ្ដល់ជូនសរុបសេចក្តីមកគឺខ្ញុំពិតជាណែនាំឲ្យបងប្អូនមកសាកភ្លក់អាហារនៅទីនេះដោយសារតែការរីវីយូរបស់ខ្ញុំគឺធ្វើឡើងតាមបទពិសោធន៍ជាក់ស្ដែងរបស់ខ្ញុំផ្ទាល់តែម្ដងអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចចូលមើលផេកនិងទីតាំងរបស់ភោជនីយដ្ឋានបានតាមលីងដែលខ្ញុំបានដាក់នៅក្នុង caption អរគុណដល់ការទស្សនាជួបគ្នានៅវីដេអូក្រោយ bye